ដើម្បីទទួលបានវីដេអូល្អល្អថ្មីថ្មីសូមបងប្អូនគ្រាន់តែចុចសញ្ញាមេដៃ like និងជួយចុចពាក្យ subscribe តែប៉ុណ្ណោះនឹងបានទទួលនូវវីដេអូល្អល្អថ្មីថ្មីថែមទៀតព្រះស្ដេចកនព្រះស្ដេចកននិងចៅហ្វាកៅព្រមទាំងទាហាន5000នាក់នាំគ្នារត់ទៅទៀតអង្ញាមហាទេពដេញតាមទៅឃើញច្រកចង្អៀតណាស់ក្រែងត្រូវកលឧបាយសត្រូវក៏វាយស្គើហៅពលថយមកជូបនិងតបទាំង5កងវិញហើយនាំគ្នាទៅក្រាបបង្គំទូលសម្ដេចឧត្តមបរមខត្យាមហាចន្ទរាជាសូមទ្រង់ជ្រាបគ្រប់ប្រការសម្ដេចព្រះបរមខត្យាមហារាជាមហាចន្ទរាជាបាទសម្ដេចព្រះបរមខត្យាមហាចន្ទរាជាទ្រង់ជ្រាបថាសម្ដេចចៅពញាបែនស្លាប់ចាប់ខ្មាំងក៏មិនបានហើយទ្រង់ស្ដាយណាស់ទ្រង់មានព្រះបន្ទូលថាចៅពញាបែនមិនគួជាស្លាប់នឹងដៃអាខ្មាំងឡើយទ្រង់ព្រះពិរោធនឹងពួកអាខ្មាំងណាស់ទើបទ្រង់ត្រាស់ឲ្យអញ្ញាយមរាជសុខខំពល2000នាក់ទៅវាយបន្ទាយពិជ័យនគរឲ្យអញ្ញាវាំងខំពល20000នាក់ទៅវាយទិសខាងលិចឲ្យសម្ដេចព្រះភិកិនិយោយុះរាជាជាកែវនាយកមេតបត្រួតត្រាលើមេតបទាំងអស់មេតបទាំង3កងក៏លើកពលទៅចោមបន្ទាយតាមត្រាស់បង្គាប់រៀងរៀងខ្លួនពុំមានធ្វេសប្រហែសឡើយសាស្ត្រាទាំងប៉ុន្មាននិយាយថាព្រះបរមខត្យាមហាចន្ទរាជាស្ដេចឲ្យលើកតបទៅ5កងតែដល់រាប់ឈ្មោះមេតបឃើញតែ3កងសម្ដេចចៅហ្វាកៅដែលនាំព្រះស្រីជេដ្ឋាព្រះស្រីកនរួតទៅនោះលុះរួតដល់បន្ទាយហើយក៏រួបរួមនឹងសម្ដេចចៅហ្វាពញាហែងចៅហ្វាចក្រីនិងចៅពញាស្នងធ្នឹមព្រះនគរផាលួននិងចៅពញាវាំងចៅពញាស្រាលចៅពញាលំពាំងតាំងឲ្យត្រួតត្រារក្សាពំហ៊ានធ្វេសប្រហែសទាំងយប់ទាំងថ្ងៃមេតបទាំង3កងខាងព្រះបរមខត្យាមហាចន្ទរាជាលុះលើកទៅដល់បង្គាប់ពួលឲ្យឡើងក្បាលបន្ទាយខាងសត្រូវឥតមានបង្អែបង្អងឡើយពួកពលខ្មាំងក៏ពួយនឹងលំពេងបាញ់នឹងកំភ្លើងប្រមៀលដុំថ្មទម្លាក់មកត្រូវអស់រេពួលមេតបខាងលិចបណ្ដាលឲ្យស្លុតស្លាប់អស់ជាច្រើនមេតបខាងលិចយល់ថាពោទ្រាំពុំបានឡើយបាទយល់ថាទ្រាំពុំបានឡើយក៏វាយស្គរបពួលថយមកវិញមេតបខាងលិចព្យាយាមបពួលឲ្យចូលចោមបន្ទាយព្រះស្ដេចកនឥតឈប់ឈរតែឡើងបន្ទាយមិនបានត
តបខាងសតបទាំងសងខាងតតាំងច្បាំងគ្នាដូច្នេះដល់ទៅ3ខែក៏យកបន្ទាយនោះពុំបានត្បិតបន្ទាយនោះធំហើយខ្ពស់ខ្ពស់ណាស់ក្នុងខណៈនោះចូលក្នុងឆ្នាំមមីចត្វាស័កពុទ្ធសករាជ2066គ្រិស្តសករាជ1522ខែចេះដែលគួទុកឱកាសឲ្យរះធ្វើស្រែប្រកបចំការច្បារដំណាំទើបសម្ដេចព្រះស្រីជេដ្ឋាម្ចាស់ផែនដីក្រុងវិជ័យនគរមានព្រះរាជសារចាត់ឲ្យចៅពញាមន្ត្រីជារាជទូតនាំទៅថ្វាយព្រះបរមខន្ធយាមហាបពិត្រជាអម្ចាស់ជីវិតលើត្បូងផែនដីត្រោយខាងលិចដែលមានសេចក្តីថាព្រះរាជសារមហាទិព្វមហាទិព្វវិសេសព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះស្រីជេដ្ឋាបរមខត្តយាមហាធិបតីស្រីយសោធរក្រងពិជ័យនគរបវររាជធានីជាអម្ចាស់លើត្បូងចម្រើនផ្លូវព្រះរាជមេត្រីមកព្រះបាទសម្ដេចព្រះរាជអង្ការព្រះមហាចន្ទរាជារាមាធិបតីទឹះខាងលិចបានទ្រង់ជ្រាបយើងធ្វើមហាពិជ័យសង្គ្រាមនឹងគ្នាជាអង្វែងឆ្នាំហើយអស់អាណាប្រជានុរាស្ត្រទោះអស់អាណាប្រជានុរាស្ត្រទាសកម្មកបវរាជធានីក៏នឿយព្រួយព្រាត់ប្រាស់បុត្រភរិយាជាច្រើនឥឡូវនេះរដូវដែលត្រូវរាស្ត្រស្រែត្រូវរាស្ត្រធ្វើស្រែហើយក៏មកដល់យើងជាម្ចាស់ផែនដីទឹះខាងកើតយល់ថាគូឈប់សង្គ្រាមមួយវេលាបងអង្គឲ្យរះធ្វើស្រែចំការសិនលុះរះធ្វើរួចកាលណាសូមយើងធ្វើសង្គ្រាមលបងព្រះលបងព្រះបារមីតទៅទៀតព្រះអង្គជាអម្ចាស់ទឹះខាងលិចយល់ដោយម្ដេចថាបើយល់ព្រមហើយឲ្យរំសាយកងតបទៅឲ្យធ្វើស្រែចំការយកប្រយោជន៍ចិញ្ចឹមបុត្រភរិយាតាមប្រវេណីចុះព្រះបាទសម្ដេចព្រះបរមខត្តយាមហាចន្ទរាជាធិរាជជាអម្ចាស់ជីវិតលើត្បូងទ្រង់ព្រះសណ្ដាប់ហើយទ្រង់ត្រាស់នឹងព្រះរាជទូតថាម្ចាស់ឯងគិតនេះក៏ត្រឹមត្រូវតាមផ្លូវច្បាប់ហើយសេចក្តីនេះអញយល់ព្រមតាមហើយតែឲ្យម្ចាស់ឯងរំសាយកងទ័ពទៅជាមុនចុះចាំអញរំសាយទៅតាមក្រោយវិលីនោះចៅពញាមន្ត្រីរាជទូតក៏ថ្វាយបង្គំត្រឡប់ទៅក្រាបទូលសម្ដេចព្រះស្រីជេដ្ឋាវិញសម្ដេចព្រះស្រីជេដ្ឋាគឺព្រះស្ដេចកនបានទ្រង់ជ្រាបហើយក៏ឲ្យរំសាយកងទ័ពទៅធ្វើស្រែចំការតាមភូមិលំនៅទីតីទីតីឯសម្ដេចព្រះបរមឧត្តមខត្តយាចន្ទរាជាទ្រង់ជ្រាបដោយកងល្បាតថាប្រស្រ័យកន
រំសាយតបហើយព្រះអង្គក៏ឲ្យរំសាយកងតបដែរទ្រង់ទុកនៅសម្រាប់បន្ទាយប្រមាណ1000នាក់ក្នុងថ្ងៃមួយនោះសម្ដេចព្រះស្រីជេដ្ឋាព្រះហត្ថាម្ខាងទ្រង់កៅតាន់ព្រះហត្ថាម្ខាងទ្រង់នៅព្រួញ25ស្ដេចនាំអ្នកព្រះម្នាងផាលែងនិងព្រះស្នំក្រមការយាងព្រះបាទាតាមផ្លូវថ្នល់ទៅថ្វាយបង្គំព្រះអរហន្តធិព្រះអរហន្តធិនៅវត្តប្រធានតាមសពដងព្រះរាជកិច្ចនោះដឹងដល់អកញាយមរាជសុជាមេតបលោកខាងលិចទើបមេតបនេះក៏ចាត់កងតបកំភ្លើងតូច100នាក់ឲ្យទៅបង្កប់ចាំក្នុងព្រៃដើម្បីលបលុកប្រស្រ័យកនលោកព្រះស្រីជេដ្ឋាទៅដល់ទិហេនកំភ្លើងដែលអុកញ៉ាយមរាជសុះចាត់ទៅនោះក៏បាញ់ទៅត្រូវដាច់ព្រះពោះសម្ដេចព្រះស្រីជេដ្ឋា5គ្រាប់សម្ដេចព្រះស្រីជេដ្ឋាទ្រង់ព្រះពិរោធណាស់ទ្រង់កៅតាន់បាញ់ទៅវិញបាញ់ម្ដងចេញទៅ5ព្រួញបាញ់5ដងត្រូវជា25បណ្ដាលឲ្យស្លាប់ពួលអង្គញាយមរាជសុះ25នាក់តបសល់ពីនោះមិនហ៊ាននៅតទៅទៀតក៏បែករួតទៅប្តឹងអង្គញាយមរាជសុះវិញតាមដំណើរគ្រប់ប្រការខណៈនោះសម្ដេចព្រះស្រីជេដ្ឋាក៏នាំព្រះស្នំក្រមការត្រឡប់ទៅបន្ទាយបច្ច័យព្រៃនគរវិញហើយទ្រង់ឲ្យតែងព្រះរាជសារហើយចាត់អុកញ៉ាហាមុនសំទោសហើយចាត់អុកញ៉ាមហាមន្ត្រីទេពឲ្យអញ្ជើញព្រះរាជសារនោះទៅថ្វាយព្រះបរមខត្តយាមហាចន្ទរាជាសូមទ្រង់ជ្រាបរាជទូតក៏ក្រាបថ្វាយបង្គំលាអញ្ជើញព្រះរាជសារទៅដល់សេនាបតីនាំចូលទៅថ្វាយព្រះបរមបពិត្រព្រះបរមបពិត្រស្ដេចឲ្យអលក្ខថ្លែងសេចក្តីតាមព្រះរាជសារថាយើងជាម្ចាស់ផែនដីខាងកើតមានព្រះរាជសារមកសុំឲ្យបាញ់ឈប់សង្គ្រាមដើម្បីឲ្យរាស្ត្រធ្វើស្រែម្ចាស់ផែនដីខាងលិចក៏ព្រមហើយឥឡូវនេះហេតុអ្វីម្ចាស់ផែនដីទិសខាងលិចដែលធ្វើជាព្រះមហាក្សត្រធំហើយស្ដេចមកស្រដីគ្មានពាក្យសត្យសោះគឺថាឲ្យទាហានទៅលបបាញ់យើងខ្លែងធ្វើដូចតបចោលប្លន់ដូច្នេះប្របាទព្រះបរមឧត្តមខត្តយាមហាចន្ទរាជាទ្រង់ជ្រាបហើយទ្រង់ព្រះពិរោធនិងកងទ័ពដែលទៅលួចបាញ់នោះពួនប្រមាណទ្រង់ត្រាស់ឲ្យសួររកមុខទៅឃើញថាអង្គញាយមរាជសុះឲ្យកងតបទៅលបបាញ់ទើបឲ្យសេនាទាហានក្រុមរក្សាព្រះអង្គ
ទៅយកអុកញ៉ាយមរាជទៅសម្លាប់ភ្លាមអុកញ៉ាយមរាជស្លាប់ហើយគ្មាននរណាហ៊ានកប់សោះលុះដល់ខ្មោចយមរាជនោះហើមទ្រួងជ្រាបហើយទ្រួងត្រាស់បង្គាប់ប្រោះអនុញ្ញាតឲ្យញាតិសន្តានយកខ្មោចនោះទៅធ្វើបុណ្យហើយត្រាស់បង្គាប់ឲ្យបញ្ចូលកងទ័ពដែលសល់75នាក់នោះជាពលរាសាភ្នោខ្មោចអុកញ៉ាយមរាជហេតុនេះហើយបានជាជាប់មានពលសម្រាប់ងារយមរាជនៅទីនោះរៀងមកឯទីដែលអុកញ៉ាយមរាជស្លាប់ហើមនោះលុះមកលុះមានអ្នកស្រុកទៅនៅហៅថាភូមិយមរាជហើមតែយូរយូរមកក៏ហៅភូមិហើមរៀងមកសប្តាហ៍ថ្ងៃនេះឯព្រះបាទសម្តេចព្រះបរមខត្តយាមហាចន្ទរាជាគ្រាដែលឈប់សង្គ្រាមនោះព្រះអង្គតាំងបន្ទាយនៅភូមិកដុលមានរេពលសម្រាប់បន្ទាយ10000នាក់ហើយព្រះអង្គទុកតែសម្តេចព្រះភក្កនិយោយុរាជាជាកែវនាយកនិងសេនាទាហាន4000នាក់ឲ្យនៅរសាបន្ទាយឯព្រះអង្គនឹងរេពល6000នាក់ព្រះអង្គយកជាប់នឹងព្រះអង្គទៅខេត្តពោធិ៍សាត់វិញព្រះអង្គឲ្យឈ្មោះបន្ទាយដែលព្រះអង្គពងនៅហៅថាបន្ទាយជ័យវិញនេះនៅនិយាយអំពីសម្តេចស្រាព្រះស្រីជេថាព្រះអង្គទ្រង់សំទោសនេះនៅនិយាយអំពីសម្តេចព្រះស្រីជេថាព្រះអង្គក្រើងពិជ័យព្រៃនគរនោះវិញលុះដល់ខែមករាបោះហើយទ្រង់គិតថាទ្រង់នឹងធ្វើសង្ក្រានយកជ័យជំនះទ្រង់សំទោសទ្រង់គិតថាទ្រង់នឹងធ្វើសង្គ្រាមយកជ័យជំនះលើសម្តេចចៅពញាចន្ទរាជាក្នុងគ្រានេះឲ្យត្រាតែបានទើបទ្រង់ត្រាស់បង្គាប់ចៅហ្វាកៅសម្តេចចៅពញាហែងចៅពញាស្នងធ្នឹមព្រះនគរចៅពញាវៀងចៅពញាវៀងចៅពញាស្រាលនិងចៅពញាពាំងជាសេនាបតីឲ្យកែនរេពលចំនួនបាន15000នាក់មកសោមហាត់ឲ្យស្ទាត់ហើយនឹងបានលើកទៅវេយបន្ទាយកដលវិញបើមានជ័យជំនះហើយទ្រង់នឹងលើករហូតទៅវេយបន្ទាយជ័យសម្រេចផែនដីក្នុងឆ្នាំនេះឲ្យបានសេនាបតីទាំង6នាក់ក៏ថ្វាយបង្គំលាចេញទៅចាត់សម្បត្តិឲ្យកែនមកគ្រប់គ្រាន់តាមព្រះបន្ទូលពិសេសសេចក្តីដែលកែនរេពួលមកសោមហាត់នេះឮសូស័ព្ទទៅដល់សម្តេចព្រះភក្កនិយោយុរាជាជាកែវនិយោ
ទើបទ្រង់ត្រាស់ប្រឹក្សានឹងអុកញ៉ាចក្រីទេពអុកញ៉ាសូគាលោកសុកកូនពញាមឿងនិងសម្ដេចចៅពញាកែវចៅពញាឧទ័យធិរាជចៅពញាដៃជោនោះអស់នាយកងតបថាពួលគេដល់ទៅ 15,000 សំទោសពួលគេដល់ទៅ 150,000 នាក់ពួលយើងតែ 4,000 នាក់ដូច្នេះនឹងគិតដូចម្តេចកើតវេលានោះអង្ញាចក្រីចៅពញាសូគិលោកកូនពញាមឿងយកសេចក្តីក្រាបទូលពួលយើងសម្ដេចព្រះបរមបពិត្រជាអម្ចាស់ទ្រង់ឲ្យបន្ថយអស់ទៅហើយបើយើងនឹងឲ្យទៅកែនមកថែមទៀតក្រែងពំតន់តែកាលបីដាទូលព្រះបង្គំលោតអន្លង់សម្លាប់ខ្លួនទៅកែនទួបបិសាចឲ្យជួយធ្វើការនោះបានផ្ដាំទុកនឹងពញាច័ន្ទមេស្មឹងជាភឿនថាបើម្ចាស់ផែនដីមានសេចក្តីទាល់ទុរៈដោយម្តេចកុំឲ្យស្ដេចមានប្រាប់បន្ទូលផ្ទាល់ថាឲ្យមេស្មឹងនិយាយឆ្លងប្រាប់បន្ទូលលោកនឹងកែនបីសាចមកជួយឲ្យបានសម្រេចឥឡូវការយើងក៏ប្រទាល់ខ្លួនណាស់ហើយគួរយើងធ្វើតាមបណ្ដាំនោះលបងមើលសម្ដេចព្រះភកនិយោយុះរាជាជាកៅនិយុកទ្រង់ជ្រាបហើយទ្រង់ត្រាស់ឲ្យហៅពញាច័ន្ទមេស្មឹងចូលមកត្រាស់ប្រាប់ដូចកូនពញាមឿងទាំងពីរនាក់យកសេចក្តីក្រាបបង្គំទូលគណៈនោះពញាច័ន្ទមេស្មឹងទទួលប្រាប់បន្ទូលពិសេសហើយក៏ឲ្យធ្វើរោងរាជវត្តនឹងទួងឆាត់គ្រឿងសក្ការៈបូជាស្លៀកសស្រេចហើយក៏ចូលទៅក្នុងរោងរាជពិធីឧទ្ទិសដល់ខ្មោចពញាមឿងថាសូមឲ្យពញាជួយឲ្យបានសម្រេចដូចជួយការក្នុងខេត្តពោធិ៍សាត់ក្នុងគ្រានោះបីសាចពញាមឿងចូលសន្ធិដ្ឋនិងមេស្មឹងហើយថ្លែងប្រាប់កូនទាំងពីរថាឲ្យយកចំបើងចងជារូបមនុស្សឲ្យច្រើនកាន់ប្រឆេះឲ្យពួកពួលឆេះតែតាំងហូបាញ់កំភ្លើងពីចម្ងាយទៅសុំយើងកែនតបបិសាចទៅជួយឲ្យសម្រេចវេលានោះកូនពញាមឿងទាំងពីរនោះទាំងពីរអ្នកនោះលុះដល់វេលាយប់ហើយក៏ឲ្យរេពួលយកចំបើងចងជារូបមនុស្សហើយចងប្រឆេះនៅរូបចំបើងនោះយកទៅដាក់នៅកណ្ដាលត្រោកជុំវិញបន្ទាយប្រត្រៃកនឯបីសាចពញាមឿងក៏កែនបីសាចឲ្យតាំងហូបីដូចគេប្លន់យកបន្ទាយតបស្រេចកនឬហើយក៏តាំងតែបាញ់កំភ្លើងធ្នូស្នាចោលដុំសិលា
ពីក្នុងបន្ទាយមកជាច្រើនរាត្រីសម្ដេចចៅហ្វាកៅធ្វើតែដូច្នេះ15រាត្រីកងទ័ពក្នុងបន្ទាយបាញ់អស់ព្រួញធ្នូស្នារលួសទាំងក្របដំសាវលូដល់យប់គម្រប់15នោះស្រាប់តែឮតាំងហូវាយកងទូងស្គរក្រោមដីនិងលើអាកាសដូចរន្ទះក៏ក្រើកទាំងព្រះធរណីផងធូលីក៏បក់មកចូលភ្នែកអស់សេនាទាហ៊ានទ្រាំពំបានក៏បើកទ្វារបន្ទាយខាងកើតហើយរត់ទៅទិសអាគ្នេយ៍ប៉ងនិងទៅខេត្តរោងដំរីដើម្បីនឹងទៅពឹងប្រទេសចាមឲ្យមកជួយកងទ័ពបីសាច់បណ្ដាលអាត្មាឲ្យឃើញជាកងទ័ពឈរតាំងហូតាមផ្លូវថ្នល់ដល់ទៅខេត្តរោងដំរីនោះឯព្រះស្ដេចកនសម្ដេចចៅហ្វាកៅចក្រីនិងស្នងធ្នឹមព្រះនគរផាលួននាំអ្នកម្នាងផាឡែនរួតចេញតាមទ្វារប៉មទិសឥសានដើមបីនឹងទៅទិសឯជើងកាត់ទៅស្រុកលាវលុះដល់ទៅព្រៃមួយអន្លើឲ្យបោះតបបងអង្គនៅទីនោះលុះយូរទៅជាប់ហៅថាភូមិបងអង្គយូយូមកហៅថាភូមិជើងវាំងទីនោះជាព្រៃកគីមានដើមកគីជាច្រើនព្រះស្ដេចកនឃើញដើមកគីមួយធំក្រៃលែងឲ្យបាំងស្រមោលវោះមើលឃើញ34ព្យាមសំណុំ9ព្យាមទើបស្ដេចកនប្រឹក្សានឹងអស់មន្ត្រីនាយកងតបថាចៅពញាច័ន្ទរាជាមានទូកសារាយអណ្ដែតវែងតែ18ព្យាមឯដើមកគីយើងនេះបើកាប់ធ្វើទូកយកឲ្យខាងវែងបាន34ព្យាមបើយកតែឲ្យធំយកហើយឲ្យវែងបាន25ព្យាមដូច្នេះគូយើងឲ្យកាប់ដើមកគីធ្វើទូកឲ្យបានជាស្រេចហើយនឹងឲ្យរាជសារទៅបបួលចៅពញាច័ន្ទរាជាអំភ្នាល់ដាក់ព្រះនគរថាបើមិនភ្នាល់យើងនឹងឲ្យរេពួលតាំងហូចំអកចំអន់ឲ្យឈឺចិត្តថាបើហ៊ានឲ្យអំភ្នាល់ទូកយើងវែងជាងដល់ទៅ7ព្យាមនោះគួងមានជ័យជំនះដោយងាយបានគិតព្រមហើយស្ដេចកនក៏ឲ្យរេពួលកាប់ដើមកគីនោះចាំងលុងបាទដកកាប់ដើមកគីនោះចាំងលុងបានជាទូកមួយវែង25ព្យាម
តតឹង12ហັດទើបឲ្យឈ្មោះព្រៃកគីនោះហៅថាព្រៃកគីរៀងមកឯទូកដែលកាប់បាននោះសិតពំតាន់អាសិតពំតាន់ហើយស្ដេចកនឲ្យអស់យកទៅធ្វើឯបន្ទាយសង់រោងនឹងសិតទូកនោះនឹងសិតទូកនោះហើយឲ្យសាងប្រចេតដីមួយនឹងឲ្យបំរើទៅលួចព្រះអង្គខ្មែរពីក្នុងបន្ទាយបច្ច័យព្រៃនគរនោះមកតម្កល់ទុកក្នុងប្រចេតដីនោះគិតនឹងយកបន្ទាយដែលសាងថ្មីនេះជាមហានគរកំពុងតែសាងប្រចេតដីធ្វើបន្ទាយនឹងសិតទូកនោះកងទ័ពបីសាចពញាខានតាមខានតាមទៅសំដែងរិទ្ធតាំងហូសັບសោដូចជាផ្ករន្ទះទាំងផែនប្រតិពីស្រេចកនចៅហ្វាកៅនិងអស់នៃកងទ័ពមើលមិនឃើញច្បាំងតតាំងពំកើតឃើញផ្លែកអស់ចាណាស់ទ្រាំពំបានក៏នាំគ្នារត់ពីទីនោះទៅទៀតស្ដេចកនសម្ដេចកៅសម្ដេចចៅពញាហែងរត់បែកទៅចុងម្ខាងឯអ្នកម្នាងផាឡែននឹងចក្រីនេះរួតបែកផ្លូវទៅទិសខាងត្បូងទៅដល់ភូមិគោកស្រុកទីដែលបែកផ្លូវគ្នានោះជាប់ហៅភូមិនាងខ្វៀងផ្លូវក្រោយសំទោសជាប់ហៅភូមិនាងខ្វៀងផ្លូវក្រោយក្រោយមកហៅថាភូមិសៀងខ្វៀងតមកអ្នកម្នាងផាឡែនរត់ទៅទៀតចូលព្រៃលិចវាលទៅគិតថាក្រែងស្រេចកនតាមរកខ្លួនពុំឃើញក៏កាត់សក់ចងនឹងមកឈើនោះប្រាថ្នាឲ្យស្រេចកនឃើញហើយតាមរកបានជាជាប់ហើយវាលចងសក់ដល់សពថ្ងៃនេះតមកទៀតនាងដើរហុះទៅទៀតត្រូវថ្ងៃក្តៅណាស់នោះមានសត្វខ្លែងមួយវងចំកាងស្លាប់ហើបាំងពីលើមិនឲ្យក្តៅលុះមានគេទៅនៅភូមិនោះក៏បានជាប់ហៅថាភូមិបង្ហើខ្លែងនាងដើរហូសទៅទៀតឃើញត្រពាំងមួយទឹកថ្លាល្អនាងក៏ចូលទៅកក់ក្បាលនៅទីនោះលុះមានគេទៅនៅភូមិបាននោះទៅនៅភូមិនោះទៀតបានជាប់ឈ្មោះហៅថាភូមិស្រែកក់រៀងមកនាងដើរទៅទៀតមានអូរមួយនឹងដើរឆ្លងមិនរួចនាងបន់ដល់អ្នកតាបងបត់សុំឲ្យមានទូកឆ្លងនោះ
អ្នកតាបងបត់តំណែងជាក្រពើមួយឲ្យនាងដើរជន់ឆ្លងទៅក្រពើនោះប្រែទៅជាក្រពើថ្មនៅសពថ្ងៃនេះគេហៅថាភូមិភាកក្រពើរៀងមកនាងដើរហួសទៅទៀតរួយជើងណាស់អស់កងតបសំពើនាងនៅទូលនៅទូលនោះសពថ្ងៃនេះជាប់ហៅថាទូលសំពើលុះដើរទៅទៀតនាងនាងសុះជាមេតានាងផាឡែនរួយជើងណាស់ដើរមិនរួចចៅពញាចក្រីនេះឲ្យយកសំពួតធ្វើអង្រឹងឲ្យយកដងដងផ្កាក់ធ្វើស្នែងសពថ្ងៃនេះគេជាប់ហៅថាព្រែកដងព្រែកដងផ្កាក់តពីនេះទៅទៀតដល់ទៅវាលមួយអន្លើធ្លាក់ធ្លាក់ខ្នើយនាងសុះពីអង្រឹងបានជាប់បានជាជាប់ហៅថាវាលជ្រុះខ្នើយលុះទៅដល់អូមួយអន្លើចោលស្នែងដែលលែងដែលសែងនាងសុះទៅក្នុងអូនោះសពថ្ងៃនេះគេជាប់ហៅថាអូចោលស្នែងឯក្នុងខេត្តត្បូងឃ្មុំនោះមានហៅអង្គម៉ង់ពីរដូចដែលយើងបានពណ៌នាមករួចហើយក្នុងខាងដើមនេះអ្នកស្រុកសន្មតហៅថាអង្គម៉ង់ព្រះមហោសថអង្គម៉ង់តូចនោះមានទំហំ7ហត្ថ4ជ្រុងអង្គម៉ង់ធំនោះមានទំហំ13ហត្ថ4ជ្រុងទឹកដែលហូរលើអង្គម៉ង់នោះធ្លាក់ទៅលើប្រែកឆ្លងអង្គម៉ង់នោះត្រង់ទៅស្រុកយួនលុះពួលសែងនាងទៅដល់អង្គម៉ង់នោះលែងសែងនាងនាងទៅពួនក្នុងហោងតូចសពថ្ងៃនេះគេហៅអង្គម៉ង់តូចនោះថាហោងពួលសែងលុះឃើញថាស្ងប់ស្ងាត់គ្មានកងទ័ពលើកតាមទេនាងនាំបពុទៅដល់ហោងអង្គម៉ង់ធំនោះនាងសុះទាំងកូនទាំងម្ដាយចូលទៅពួនក្នុងអង្គម៉ង់នោះសពថ្ងៃនេះគេហៅថាហោងពួនពួកនេះទៅហូសទៅខាងទៅហូសទៅខាងកើតនាងបានជួបជុំគ្នានឹងប្រស្រាច់កនសម្ដេចកៅស្ដេចកនជំនុំគ្នានឹងធ្វើបន្ទាយទៀតតែធ្វើមិនកើតលុះមានគេទៅនៅភូមិជាប់ហៅថាភូមិស្រែបន្ទាយរួតពីនោះទៅទៀតដល់វាលមួយវែងបណ្ដោយទៅខាងកើតក្រោយមកមានគេទៅនៅស្រែសពថ្ងៃនេះជាប់ហៅភូមិស្រែវែងរួតទៅទៀតច្រឡំផ្លូវលោជាកិច្ចទៅ
អេសានព្រៃដែលមកមានគេទៅនៅសពថ្ងៃនេះហៅភូមិរលារៀងមកនាំគ្នារត់ទៅទឹះខាងកើតទៅទៀតជូបនឹងស្វាសមួយស្វានោះឃើញនាងហើយក៏បេះផលឡានុផលទម្លាក់មកឲ្យនាងក្រោយមកមានគេទៅរៀនភូមិនៅសពថ្ងៃនេះជាប់ហៅថាភូមិស្វាសរួតទៅឯកើតទៅទៀតដល់ចំការពោតមួយអន្លើម្ចាស់ចំការឈ្មោះចៅកែយកពោតមកថ្វាយស្ដេចកនស្ដេចកនឲ្យពរថាឲ្យរកស៊ីកើតកាលវាលគុំលុះក្រោយមកមានគេទៅនៅគេហៅថាភូមិភូមិដីកែរៀងមករួតទៅទឹះឯកើតទៅទីតស្ដាច់នឹងនាងអស់កំឡាំងណាស់អស់ពួកពលឃើញថ្មមួយដុំចាំងច្រាលទៅកើតថាទៅកើតជាក្រែបណ្ដោយ6ហັດកម្ពស់1ហັດទៅតឹង3ហັດថ្វាយស្ដេចផ្ទំលុះក្រោយមកមានគេទៅរៀនភូមិនៅគេហៅភូមិថ្មក្រែទីនោះមានគេនៅរហូតសពថ្ងៃនេះឯសម្ដេចចៅហ្វាកៅចៅពញាចក្រៃនីចៅចៅពញាវៀងចៅពញាវាំង4នាយនេះកាលកាលអាយនោះរួតបែកគ្នាចូលទៅខេត្តបាភ្នំមឿងរមាសហើយមានស្ម័គ្របពុ206នាក់វេលានោះកងទ័ពនេះបានប្រទះនឹងកងទ័ពចៅពញាស៊ូគៀលោកសុកកូនពញាមឿងកងទ័ពកងទ័ពគេដេញរួតទៅទៀតកងទ័ពស្ដេចកនឃ្លានបាយណាស់ក៏ឈប់ឲ្យដាំតែដាំពុំទាន់ឆ្អិនទ័ពគេទៅដល់ក៏រត់ចោលបាយនៅទីនោះទាំងឆៅផងលុះកងទ័ពទៅចៅពញាស៊ូគៀលោកទៅដល់ក៏យកបាយនោះស៊ីបាយនោះឆៅក្រោយមកទៀតមានគេទៅរៀនភូមិនៅគេហៅភូមិបាយឆៅរៀងមកឯនាយកងទ័ពខ្មាំងទាំង4នាយរត់ទៅឃើញក៏រត់ទៅឃើញត្រឡាចផ្លែក្នុងព្រៃក៏បបួលគ្នាបេះកំពុងតែបេះនោះកងទ័ពគេទៅដល់ចាក់កាប់សម្លាប់ចៅពញាវៀងចៅពញាវាំងបានតបដែលសល់ក៏បែករួតទៅទៀតឯក្រោយដែលបេះត្រឡាឯក្រោយដែលបេះត្រឡាចនោះមកមានគេទៅនៅក៏ជាប់ហៅថាភូមិត្រឡាចរៀងមកឯសម្ដេចចៅហ្វាកៅនិងចក្រីនីនាំស្ម័គ្របពុរួតទៅដល់ព្រៃមួយអន្លើមានទឹកត្រពាំងល្មមពេលដាំបាយស្លស៊ីក៏ឈប់កាប់ត្រីដាក់ចាន
លុះកងទ័ពគេទៅដល់សម្ដេចចៅហ្វាកៅចៅពញាចក្រីនេះប្រថុយជីវិតចូលមកតដៃក៏កំពប់ត្រីពិចានបានជាជាប់ហៅថាភូមិចានត្រីរៀងមកឯចៅហ្វាកៅចក្រីនេះនាំស្ម័គ្របពួករួតទៅទៀតចៅពញាស៊ូគាលោកក៏ដេញទៅក៏ដេញតាមទៅបន្តិចចៅពញាដែលចូលលើកតបតាមទៅដល់ក៏ចូលប្រកាប់គ្នាចក្រីនេះតនឹងចៅពញាស៊ូគាលោកសម្ដេចកៅតនឹងកាចៅពញាដែលចូលសឹងស្ទាត់កាន់អាវុធចិត្តមុតនឹងមុតដូចគ្នាតគ្នាពីថ្ងៃត្រង់ដល់រសៀល3សាច់ពញាមឿងបណ្ដាលឲ្យចៅហ្វាកៅចក្រីនីលឺដូចទីស្រែកសំធប់នាំឲ្យធ្លាក់អាវុធពីដៃនោះចៅពញាស៊ូគាលោកចៅពញាដែលជោសម្លាប់បានហើយកាត់យកក្បាលមកថ្វាយសម្ដេចព្រះភកនិយោយុហរាជាជាកៅនិយោទ្រង់ព្រះអំណរណាស់ទ្រង់ប្រោសរង្វាន់បានសមតាមសង្គូឯសម្ដេចចៅពញាហែងនាងជាឡានចៅពញាស្រាលចៅពញាលំពាំងនោះនៅជាមួយនឹងព្រះស្ដេចកនធ្វើបន្ទាយរាយល្បាតយាមក្នុងព្រៃនោះតែចិត្តកើតជាបន្ទាយឡើងកាលណាក៏ចេះតែលឺដូចតបគេលើកទៅចោមដូច្នេះហើយស្ដេចកនក៏នាំគ្នាជីដំរីរកជីដំរីរកពីថ្មក្រែនោះទៅជ្រើរត់ពីរត់ពីថ្មក្រែនោះទៅជ្រើនៅក្នុងព្រៃមួយក្រោយមកមានគេទៅនៅគេហៅថាភូមិដំរីជ្រៀមរត់ពីនោះទៅទៀតស្រែកកនជូបនឹងមេមួតម្នាក់ល្បីថាឆុតណាស់ស្ដេចកនអក៏ឲ្យបញ្ជន់ស៊ូពីសុកឬមិនសុកមេមួតនោះឆ្លើយថាពុំសុកទេបើចង់សុកឲ្យទៅសុំទោសលួងខាងលិចក្រោយមកនោះមានគេទៅនៅទីនោះក៏ជាប់ហៅថាភូមិមេមួតរៀងមករត់ទៅពីទីនោះទៀតដល់ព្រៃមួយអន្លើពួកយាមគ្មានឬសីនឹងធ្វើត្រដោតតែឃើញផែនសិលាមួយមានរូងពួកយាមក៏វាយថ្មនោះខ្ទរដូចស្គរដូចត្រដោតក្រោយមកគេហៅភូមិនោះថាភូមិថ្មត្រដោករត់ទៅទៀតស្ដេចកនឃើញទន្លេចាមមានទឹកហូរចុះទៅស្រុកព្រៃក៏ឈប់ទបនៅទីនោះមានកំពង់ចុះងូតដងទឹកនោះដោយខ្លួនមានឈ្មោះកំពង់នាងផាឡែនកំពង់លួងកំពង់សំដាច់កំពង់
ពញាហែងរៀងមកលុះនៅក្នុងទីនោះជាយូរណាស់មកសម្ដេចចៅពញាហែងជំទាវសុះក៏មានជំងឺហើយអនិច្ចកម្មទៅនៅតែមន្ត្រីនិងសេនាទាហ៊ានជន់តូចតូចនិងរេពល5ឬ6រយអ្នកទៅព្រះស្រីជេថាគឺព្រះស្រីកននោះជំនុំនិងរេពលទាំងឡាយថាយើងរត់មកមកនេះឆ្ងាយណាស់ស្បៀងអាហារក៏តិចណាស់កែនរេពលថែមទៀតក៏ពំបានយើងយល់ថាព្រះច័ន្ទរាជាទៅខេត្តពោធិ៍សាត់ទៅហើយនៅតែពញាយុះរាជានោះជាក្មួយអញបង្កើតដូច្នេះបើទុកជាម្ដេចម្ដាក៏ចៅពញាយុះរាជាមិនយកទោសអញដែរគង់ឲ្យអញធ្វើជាសម្ដេចចៅវ៉ាដែរហើយពួកឯងរាល់គ្នាក៏គង់តែបានសេចក្ដីសុខដែរការដែលឯងមានគុណគាត់នឹងអញនឹងទំនុកបំរុងបានដោយងាយអញយល់ថាយើងចាក់ចោលក្របរំសេវឲ្យអស់ហើយទៅសុំចុះចូលវិញឃើញថាបានសេចក្តីសុខប្រសើរអស់ពួកពលក៏យល់ព្រមតាមសពថ្ងៃទីនោះហៅភូមិជំនុំរៀងមកពុទ្ធសករាជ2069គ្រិស្តសករាជ1525ឆ្នាំរកាសព្ភស័កសម្ដេចព្រះស្រីជេថាគឺព្រះស្រីកនចាក់ចោលក្របរំសេវហើយក៏នាំរេពួលមកដល់វត្តកើដែលព្រះម្នាងផលែនសាងនោះនៅទីនោះស្ដេចកនឲ្យរេពួលជីកស្រះមួយជាឯកើតព្រះវិហារនោះទុកជាសម្រាប់វត្តចេញពីនោះមកទៀតស្ដេចកននាំរេពួលទៅទឹះខាងជើងដល់វត្តដែលសម្ដេចចៅពញាហែងបិតាព្រះម្នាងផាឡែនព្រះម្នាងផាឡែនសាងនោះឲ្យឈ្មោះជាប់នឹងវត្តដែលសាងនោះហៅថាវត្តកកាហើយជីកស្រះមួយទៀតជាសម្រាប់វត្តសពថ្ងៃគេហៅវត្តកកាទូលតាហែងតាមនាមសម្ដេចហែងរួចចេញទៅខាងលិចភូមិព្រះអង្គឲ្យជីកស្រះមួយបណ្ដោយប្រវែង50ឈាមទៅទាំង25ឈាមហើយសាងជាវត្តមួយសាងព្រះពុទ្ធរូបនិងដើមរកា5ព្រះអង្គបានជាប់ឈ្មោះហៅថាវត្តភូមិរកាព្រះ5រៀងមកឯពញាមន្ត្រីអជួនកែមេកើយដឹងដំណឹងនេះហើយក៏កែនពួលចោមចាប់បានខាងផលែននិងស្រែកកនស្រែកកនស្រែករោជាខ្លាំងហើយថាអញមិនគូជាឲ្យគេចាប់បានសោះឯពញាមន្ត្រីអជួនកែជាមេកើយកាលចាប់ដាក់ក្តីស្រេចកននឹងនាងផលែនបានហើយក៏គិតថាបើអញនាំទាំងរស់សម្ដេចព្រះភក្កនយោយុះរាជានោះ
ត្រូវជាក្មួយស្រែកកនផងកាលណានឹងហ៊ានសម្លាប់ស្រែកកនត្បិតស្រែកកនត្រូវជាឪពុកមាបើអញពុំហ៊ានសម្លាប់ហើយតែកាលណាស្ដាច់លែងខ្លួនវាចិញ្ចឹមវាឡើងជាធំមុខជាអស់យើងនឹងស្លាប់ទាំងអស់គ្នាវិញពុំខានលោកកិតយល់ព្រមគ្នាហើយអជួនកែក៏កាត់យកក្បាលស្ដាច់កននឹងនាងផលែនដាក់ថាអសំទោសអនឹងនាងផលែនដល់នឹងនាងផលែនដាក់ជាលបាទដាក់ជាលព្រមទាំងឲ្យប្រហារជីវិតទាំងអស់ស្ម័គ្របាក់ពូទាំង25នាក់ទៀតឯព្រៃដែលគេចោមចាប់ស្ដេចកននោះសពថ្ងៃគេហៅថាព្រៃចំណោមត្រង់កន្លែងដែលស្ដេចកនស្រែករោនោះសពថ្ងៃគេហៅថាព្រៃព្រៃទុំទំនររោបាទព្រៃទំនររោយូយូមកគេហៅថាព្រៃរោត្រង់កន្លែងដែលថាមិនគូឲ្យចាប់បាននោះគេហៅថាព្រៃមិនគូយូយូមកគេហៅថាព្រៃជើងគូឯសម្ដេចព្រះភគនយោយុរាជាជាកៅនយោព្រះអង្គមានកងទ័ពតែ4000អ្នកខាងស្ដេចកនមានកងទ័ពដល់ទៅ7ស្បែកគឺ140,000អ្នកគឺ140,000អ្នកស្ដេចនឹងលើកវាយបន្ទាយនោះពួលតិចក្រែងឆ្លោះកាត្បិតបន្ទាយនោះធំណាស់ហើយខ្ពស់ហងទាំងរេពួលក៏ច្រើនណាស់ទៀតព្រះអង្គឲ្យរេពួលជញ្ជួនតែរូបចម្បើងនឹងប្រឆេះទៅអុចតាំងហូនៅក្បាលត្រោករៀលរៀលយោរលរយុបទីហ៊ានពីក្នុងបន្ទាយពិជ័យព្រៃនគរក៏បាញ់កំភ្លើងធ្នូស្នាមកយូមកទៀតស្រាប់តែបាស្រាប់តែបាត់ពុំឃើញមានលឺសូរកំភ្លើងបាញ់ចេញពីក្នុងបន្ទាយទាំងចៅពញាដែកជូពញាស៊ូគៀលោកក៏នាំក្បាលចៅហ្វាកៅនិងចក្រីនីហើយនិងក្បាលចៅពញាវៀងចៅពញាវៀងមកថ្វាយហើយអុកញ៉ាចក្រីទេពកូនពញាមឹងក៏ក្រាបទូលថាក្នុង10ថ្ងៃ10យប់នេះពុំមានតបខ្មាំងបាញ់តមកពីក្នុងបន្ទាយទេគឺឃើញតែមនុស្សរត់ចេញពីក្នុងបន្ទាយទាំងយប់ទាំងថ្ងៃពុំដែលដាច់ខណៈនោះសម្ដេចចៅពញាយុរាជាភគនយោជាកៅនយោទ្រង់ជ្រាបហើយទ្រង់មានប្របន្ទូលប្រឹក្សានឹងនាយកងទ័ពថាអ្នករាល់គ្នាចំពោះការនេះយល់ដូចម្ដេចខ្លះមេកងខ្លះទួលថាការនេះឃើញថាប្រត្រៃខអប្រត្រៃកនធ្វើបាយកលឲ្យយើងចូលទៅឲ្យសុនខ្លួនដើម្បីគេនឹងចោមពាត់យើងខ្លះថាប្រត្រៃកនវាឃើញកងទ័ពយើងតិចបានជាវាបន្ថយកងទ័ពខ្លះចេញក្នុងវេលាដែលកំពុងតែជំនុំគ្នានោះបណ្ដាលឲ្យព្រះបណ្ដាលឲ្យប្រតិនៃព្រះ
អរិយបញ្ញាសាកអាបៅចៅចៅអធិការដែលរសាវត្តប្រាសាទក្នុងឲ្យយល់ថាអាត្មាអញនឹងនៅបងអង្គពុំថ្វាយព័ត៌មានទៅលួងខាងលិចទេតែលួងខាងលិចចូលនគរបានលួងនឹងយកទោសដល់អាត្មាអញផងជាពំខានគិតយល់ដូច្នេះហើយប្រអង្គឡើងគួងលើក្រែឲ្យរេពលសែងបាំងបាំងសពធន់មានពួលហែមុខក្រោយខាង500អ្នកនិងភិក្ខុសាមណេរដល់អស់100និងភិក្ខុសាមណេរ160អង្គហែសម្ដេចព្រះអរិយបញ្ញាសាកអាបាចេញពីបន្ទាយវិជ័យព្រៃនគរតម្រង់ទៅបន្ទាយក្ដុលដល់ហើយលោកឲ្យភិក្ខុជាសិស្សានុសិស្សទៅប្តឹងសេនាបតីសេនាបតីក្រាបបង្គំទូលសម្ដេចព្រះយុហរាជាជាកៅនាយកទ្រង់ជ្រាបហើយទ្រង់ត្រាស់ឲ្យនិមន្តលោកចូលទៅក្នុងព្រះពលាទើបសម្ដេចព្រះអរិយបញ្ញាសាកអាបាថ្វាយព្រះពរថាស្ដេចកនបែកបន្ទាយរួតចោលបន្ទាយទៅ3ខែហើយដោយភ័យនឹងសោសាប់សន្ធឹកខាងក្រោមដីនិងអាកាសដាស់ព្រះធរណីដូចជាសោរន្ទះជាអចិន្ត្រៃយ៍ហេតុនេះអាត្មាភាពមកថ្វាយប្រពរសូមទ្រង់ជ្រាបសម្ដេចព្រះយុហរាជាជាកៅរយុទ្រង់ព្រមណណាស់ហើយទ្រង់ត្រាស់ថាអុកញ៉ាចក្រីចៅពញាសូគាលោកក្រាបទូលនេះឃើញថាពិតណាស់ត្រាស់តែម្លោះហើយព្រះអង្គក៏លើកយោធាចូលទៅប្រថាប់ក្នុងបន្ទាយវិជ័យព្រៃនគរទ្រង់តើប្រសាទព្រះរាជវាំងសួនច្បារការដំណាំព្រះដំណាក់ឃ្លាំងនឹងរោងដំរីសេះទាំងប្រមាណទ្រង់ស្ងើចទួនព្រះរាជហឫទ័យទ្រង់ត្រាស់សរសើរថាព្រះស្ដេចកូននេះមានបុណ្យអស្ចារ្យណាស់ហើយត្រាស់ឲ្យរឹបរើយករបស់ទ្រព្យទាំងនោះចាប់បម្រើឲ្យនាំទៅក្រាបថ្វាយត្រាប់នាំទៅក្រាបទូលថ្វាយព្រះបរមរាជបេតឡាឯបន្ទាយខេត្តពោធិ៍សាត់ហើយសម្ដេចព្រះយុហរាជាជាកៅនាយកទ្រង់ប្រោសឲ្យសម្ដេចព្រះអរិយបញ្ញាសាកអាបាមកអាបាបាទសាកអាបាឲ្យរួចទោសឲ្យគង់ទីក្រើងពលសម្រាប់វត្តដូចដែលទ្រង់ចាត់នាយកងទ័ពឲ្យលើកតាមចាប់ខ្លួនប្រស្រ័យកនឲ្យបានហើយត្រាស់ឲ្យដាក់ឲ្យដាក់អគុយល្បាតបាទឲ្យដាក់កើយល្បាតស្ទាក់រកចាប់គ្រប់អលឺឯពញាមន្ត្រីអជួនលូធ្វើគួតស្ដេចកននិងនាងផលែននិងសេនាទាហាន25អ្នករួចហើយក៏ឲ្យធ្វើជាលដាក់ក្បាលទាំងអស់នាំយកទៅថ្វាយសម្ដេចព្រះភកនយោកែវនយោក្នុងបន្ទាយវិជ័យព្រៃនគរឯសម្ដេចព្រះយុហរាជាជាកែវនយោព្រះអង្គយល់ហើយ
អោយក្បាលព្រះស្ដេចកននិងមនាងផាផាឡែនធ្វើបុណ្យបូជាប្រភ្លើងសាងព្រះចេតិយដាក់ក្នុងវត្តប្រសាទក្នុងដោយហេតុជាប់សាលោហិតខាងព្រះអង្គហើយទ្រង់ប្រោសលើកទោសអស់អាណាប្រជានុរាស្ត្រដែលចូលក្បត់ជាមួយនឹងព្រះស្ដេចកនទាំងប៉ុន្មាននោះឲ្យរួចទោសនៅរកស៊ីដូចប្រក្រតីបណ្ដារាផងក៏មានចិត្តត្រេកអរសោមនោះនាំគោក្របីដំរីសេះរបស់ខ្លួនមកក្រាបទូលថ្វាយដោយស្រឡាញ់ព្រះរាជហឫទ័យបន់បារមីជាអណែកឯពញាមន្ត្រីអរជួនកែដែលមានបំណាច់កាត់ក្បាលស្ដេចកន់នាងផលែននោះទ្រង់តាំងជាចវាយស្រុកខេត្តត្បូងឃ្មុំថែមជាថ្មីទៀតជាចៅពញាអរជួនចាប់បានបាទសូមបញ្ចប់វីដេអូនេះតែប៉ុណ្ណេះសិនបាទសូមបញ្ចប់រឿងស្ដេចកន់សូមអរគុណបាទ